ថ្វាយគុំវិធេរានិធេរៈគ្រប់ព្រះអង្គច្រើនពុញញោមពុទ្ធបរិស័ទទាំងអស់ខ្ញុំក្រានធម៌ភាពថ្ងៃនេះមកដល់សហរដ្ឋអាមេរិកវិញបាទនៅវត្តសង្ឃសាលជួបអង្គគ្រូចៅអធិការលោកគ្រូធម្មឌិតអឺសៅបានសម្រាប់នៅនេះ4 5យប់ថ្ងៃ7បានទៅ Washington State មកដល់នេះរៀងតិចបន្តិចនៅនេះប្រហែលលោកពេលយប់អីអូបើគិតជាសាស៊ី10ជាងអីណាគុណ10ជាងអឺហ្នឹងហើយនៅស្រុកខ្មែរម៉ោងប្រហែលហ្នឹងញាតិញោមនៅនេះ10 45 10ម៉ោងយប់ណាគុណ10 45 តនៅកលីនៅឡង់ប៊ីជនៅវត្តអានសំកសាម៉ោង8 អូ7 40 45បងហ្នឹងហើយញាតិញោមជើញនៅណាខ្លះញាតិញោមអ្នកមើលនៅស្រុកខ្មែរមែនមកនេះមិនទាន់សម្រាប់អីមើលទៅនៅស្រុកនេះកលីនេះវារៀងត្រជាក់ប៉ុន្តែមិនធ្លាក់ទឹកកកអេអូនៅស្រុកខ្មែរម៉ោង10កន្លះយប់ហើយអរងាបន្តិចដែរនៅស្រុកនេះប៉ុន្តែមិនត្រជាក់ដូចនៅខាងរដ្ឋត្រជាក់ដូចនៅ Massachusetts អីទេដល់ពូញាតិញោមទាំងអស់គ្នាគាត់ណាអីខ្ញុំមិនពោញាតិញោមទាំងអស់គ្នាបានជាតំណែងក្នុងដំណើរនេះមកក្នុងរយៈពេលខ្លីទេញាតិញោមនេះនៅខាងច្បារអំពៅនៅមូនីសតាញោមហើយបានទៅមូនីសតានៅនេះយប់នៅនេះថ្ងៃហើយនៅនេះថ្ងៃហើយបងម៉ោង 7:78 ហើយញាតិញោមនៅសុពៅលូនកើត stress ហើយដឹកគុណណាពីណាកើតអាត្មាឲ្យញោមនៅតាមពិតវិញនិយាយពីរឿង stress ហ្នឹងនៅស្រុកណាក៏ដូចស្រុកណាដែរស្រុកអភិវឌ្ឍន៍នេះកើតជំងឺ stress ក៏ច្រើនដែរខ្ញុំគណាកាប៊ីនៅសុកខ្មែរនឹកឃើញអ្នកមុននៅក្រៅប្រទេសនៅអាមេរិកទេបែបានសុកសំើមហ្នឹងដល់ពេលហើយមកដល់នេះទៅឃើញអ្នកកើត stress ច្រើនដែរមិនចាស់ញាតិញោមដល់ចឹងបានដឹងថាអើយនៅស្រុកណាក៏មានបញ្ហាផ្លូវចិត្តនឹងដែរហើយនៅស្រុកគេទៅគេឈឺទៅគេរោគថ្នាំរោគពេទ្យចិត្តសាស្ត្រចឹងទៅហើយនៅស្រុកយើងក៏មានពេទ្យដែរហើយក៏មានព្រះធម៌ជួយបានមួយចំនួនសំគមជាមួយពេទ្យចឹងហើយនេះនៅគុណចាស់នៅវត្តនិកវ័នហ្នឹងហើយនេះនៅកូរ៉េផងយាននៅប្រទេសកូរ៉េខ្ញុំគណនាថាភាពមើលអត្ថបទថ្ងៃមុនដោយសារសម័យសង្គមបច្ចេកវិទ្យាវាជឿនលឿនពេកធ្វើឲ្យមនុស្សនោះវាវិវក់ហើយពេលសម្រាប់អំបានហើយដល់ពេលហើយពេលសម្រាប់អំបានគេបង្កើតគុកឯកជនមួយគុកនឹងសម្រាប់អ្នកណាដែលលវលហើយពេលសម្រាប់អំបានត្រូវបងលុយទៅដេកក្នុងគុកហ្នឹងខ្ញុំគិតថាមើលវីដេអូគួរឲ្យអស់សំណើចដែរនៅឃើញហេគឺតែគេធ្វើគុកដើម្បីរលលុយវិញប៉ុន្តែឯគំនិតរបស់គេគេថាដោយសារម្នាក់ម្នាក់លវលពេករកពេលសម្រាប់ក្នុង
ជីវិតនឹងបានប្រវល់មួយគ្រឿងការងាររឿងទូរស័ព្ទដៃរឿង Facebook រឿងស្មុគស្មាញដល់អត់ដល់ពេលអត់មានពេលសម្រាប់វាប៉ះពាល់ដល់សុខភាពផ្លូវកាយសុខភាពផ្លូវចិត្តហ្នឹងអញ្ចឹងដល់ពេលទៅដេកគុកហ្នឹងថ្លៃទេណាមិនថោកអីគេទៅបងខែបងឆ្នាំគេហ្នឹងគេទៅដល់ហ្នឹងគេអត់ឲ្យប្រើទូរស័ព្ទអត់ឲ្យប្រើអ៊ីនធឺណិតអត់ឲ្យប្រើអីមានស្អីពិសេសទេគឺថាចាក់សោឲ្យគេដាក់បាយឲ្យហូបប្រចាំពេលឲ្យត្រូវមានហាត់ម៉ោងហាត់ប្រានម៉ោងហាត់ធ្វើសមាធិម៉ោងអីអីចឹងហើយយូហ្គាអីចឹងហើយអញ្ចឹងមនុស្សវាអត់សូវពុលនឹងបញ្ហាស្មុគស្មាញហ្នឹងខ្ញុំក៏ដែរនិយាយអញ្ចឹងការពៀមិនមែនថាឲ្យទៅនាំគ្នាទៅដេកគុកទេណាមែនទេណាគាត់តែចង់និយាយពីរឿងថាជំងឺ stress ហ្នឹងវាកើតឡើងគ្រប់ប្រទេសទាំងអស់ទាំងប្រទេសយើងមកកំពុងអភិវឌ្ឍទាំងប្រទេសដែលអភិវឌ្ឍហើយនឹងអញ្ចឹងវាតលយើងមានការប្រយ័ត្នប្រយែងក្នុងការរក្សាចិត្តរបស់យើងកុំឲ្យវាដើរលេងហួសហេតុពេកឧទាហរណ៍ថាបើយើងមួម៉ៅក្តៅក្រហាយគិតច្រើនអានឹងសិតតែចិត្តដើរផ្លូវខុសហើយដល់ពេលដើរផ្លូវខុសវានាំឲ្យកើតទុកច្រើនណាស់ចំណែនគេអេចអូចខឹងស្អប់អីអីចឹងទៅវាសិតតែចិត្តពុលចូលក្នុងចិត្តយើងតែចិត្តពុលចូលក្នុងចិត្តវាកើត stress ហើយនេះអាចឲ្យសម្ពាធការងារច្រើនពេកធ្វើការងារហួសហេតុពេកទៅក៏កើត stress ភ័យព្រួយបារម្ភពេកក៏នាំឲ្យកើត stress ដែរវុបដិសារីស្ដីបន្ទោសខ្លួនឯងស្ដីបន្ទោសអ្នកដទៃចំពោះរឿងដែលកន្លងមកហ្នឹងក៏វានាំឲ្យកើត stress យ៉ាងដែរអញ្ចឹងយើងតលាប្រយ័ត្នប្រយែងបញ្ហាសម្ពាធការងារទំនាក់ទំនងមិនល្អក្នុងគ្រួសារក៏ជាកត្តាមួយសំខាន់ដែលនាំឲ្យកើត stress ឧទាហរណ៍ថាប្តីប្រពន្ធមិនត្រូវគ្នាកូនម៉ែកូននឹងឈ្លោះគ្នាស្ដាប់គ្នាមិនបាននៅកន្លែងធ្វើការប្រកែកគ្នាអីចឹងទៅហ្នឹងនាំឲ្យឈ្លោះប្រកែកមិនទុកចិត្តគ្នានិយាយដើមគ្នានាំឲ្យកើតទុកហើយអញ្ចឹងក្នុងឱកាសពេលនេះខ្ញុំកណារថ្មពីបក៏ជំរាបជូនបងប្អូនទាំងអស់តាអើយយើងមានពធសម្រាប់ជួយរក្សាចិត្តរបស់យើងនៅក្នុង Facebook ដែរក្នុងទូទួក្នុងវិទ្យុអីក៏មានច្រើនដែរមករយៈពេលខ្លីនេះខ្ញុំកណារមានពេលមកសហរដ្ឋអាមេរិកក្នុងរយៈពេលខ្លីមកទឹកពីតយើងគិតថាមានទៅទូសាប់ហ្នឹងអញ្ចឹងមានអីទេចម្រើនពរញាតិញោមនៅឡុងប៊ីឆនេះដែរមានរយៈពេលនេះនៅវត្តសំកសលវត្តសំកសលទីក្រុងឡុងប៊ីឆនៅផ្លូវ South Street ទៅនេះខ្ញុំគិតថាវាផ្លេចអាស័យដ្ឋាននេះទៀតគាត់តែចង់ជំរាបជូនបងប្អូនថាយើងនៅតណាក៏ដោយបើសិនជាយើងខ្វះការអប់រំចិត្តហ្នឹងមិនសូវជាបានសុខខ្លាំងទេតែកាលណាយើងផ្លេចខ្លួនយើងមានការបដិបដោយផ្លូវចិត្តនឹងឲ្យដើរមិនមានពេលមើលថែវាឲ្យវាមានបញ្ហាដូចថាស្មុគស្មាញច្រើនពេកខឹងក្រោតច្រើនពេកអញ្ចឹងអានឹងវាធ្វើឲ្យមានបញ្ហាខ្ញុំថាសុខភាពមានពេលនៅកលីនេះដល់ថ្ងៃទី7សម្រាប់នៅវត្តសំប្រសាហើយមានពេលទៅវត្ត
វីឡូដែលយ៉ាងទៅថ្វាយគុំអង្គគ្រូចារិកាវត្តវីឡូគូថេតហើយនឹងបានទៅវ៉ាស៊ីនតោនស្តេតបានទៅស៊ីអតលហើយនឹងអូរីហ្គិន3 4ថ្ងៃដែរហើយបានថ្ងៃទី11បានទៅបូស្ទុននឹង11នៅក្នុងចិត្តមួយទឹកដែរបានត្រឡប់ទៅខ្មែរវិញនឹងឯងច្រើនពើញាតិញោមនៅណាខ្លះក៏នៅតែជំនឿឡាយជំនឿជូនញាតិញោមមិនមានអីទេគាត់ជាធម្មកថានឹកឃើញតាពុទ្ធបរិស័ទយើងនៅស្រុកយើងនឹងនឹកឃើញថាដូចថានឹកឃើញតាមស្រុកគេនេះថាវាលែងកើតទុកលែងអីហើយយ៉ាងបាទណាមកដល់ស្រុកនេះទៅគោវាមានបញ្ហាការងារនោះគឺរឿងចម្បងហើយហើយបញ្ហាគ្រួសារនោះក៏មានបញ្ហាដែររឿងប្តីប្រពន្ធកូនចៅនៅស្រុកនេះយើងមិនមែនចេះតែវាយកូនវាយចៅអីបានដោយស្រុកយើងឯណាជួនកាលកូនគេមិនសូវស្ដាប់ទៅវាកើតទុកហ្នឹងហើយនេះនៅវត្តសំកសល់នៅក្រុងឡុងបិចនៅកាលីហ្វ័រញ៉ាបងឯងញាតិញោមនៅកំពង់ធំវត្តសំកសល់ដូចនៅពេញនៅពេញមានវត្តសំកសល់ដែរដូចគុណដែលកើត stress ទេកើតដូចគ្នាតាតាមមនុស្សលោកដូចតែគ្នាដែរតាមិនមានអីហេតុវិញញោមចេះខ្ញុំមែនញោមមែនណាឆាវឆាវម្លេះយើងជាឆៅនឹងវាអាចជិះវាអាចរឿងបណ្ដាមកពាក់ stress នឹងក៏នាំឲ្យជិះឆៅថាស្មុកស្មាញពេកទៅប៉ះមិនបានហ្មងទៅវាអាចមួយទៀតរឿងកើតមកពីជំងឺដែរជំងឺផ្លូវកាយឧទាហរណ៍ទៅបើយើងកើតជំងឺក្រពះជំងឺពោះវៀនឬក៏អ្នកនឹងធ្លាប់វះកាត់ប្រមាត់អីចឹងទៅក៏ជិះឆៅគាត់ពីធម្មតាឬក៏ប្រសូតបុតហើយឬក៏មានគោអីចឹងក៏នាំឲ្យមានជំងឺអាឆេវឆាវហ្នឹងកាន់ខ្លាំងហើយមកចំណុចទៀតដែលនាំឲ្យឆេវឆាវខ្លាំងដែរឧទាហរណ៍ថាយើងសំអ្នកនឹងសំអាភាពទាស់ចិត្តហ្នឹងច្រើនដល់ពីក្មេងមកឧទាហរណ៍បើក្មេងយើងហៅថាកូនបើគេចេះតែលើគេចេះតែខ្មែរយើងហៅអីដូចថាគេស្រឡាញ់ពេកណាអានឹងខ្មែរយើងហៅអីហៅមើលចង់ភ្លេចពាក្យខ្មែរយើងដែលថាក្នុងគ្រួសារនឹងមិនតម្រើសគេហៅតម្រើសចេះហ្នឹងហើយតម្រើសហើយដល់ហើយកើតទៅជាជំងឺស្អីស្អីគឺត្រូវតែតាមអញថាអញចង់មកពេលហើយគេវាមិនបានណាអញ្ចឹងអន្សំចិត្តទើសចិត្តទាស់ចិត្តច្រើនហ្នឹងក៏នាំឲ្យឆាប់ឆេវឆាវដែរឬក៏ម្នាក់ហ្នឹងឧស្សាហ៍នាំទៅរឿងក្តៅក្រហាយមកមើលរឿងក្តៅក្រហាយនិយាយរឿងក្តៅក្រហាយស្ដាប់រឿងក្តៅក្រហាយនាំឲ្យអ្នកនឹងឆាប់ឆេវឆាវច្រើនណាស់វិធីសាស្ត្រដែលថាអាចកាត់បន្ថយបានឧទាហរណ៍បើសិនជាយើងមានជំងឺព្យាបាលឬក្ពះពោះវៀនអីចឹងគាត់ទៅប្រាប់ខ្លួនឯងថាអាក្ពះពោះវៀនហ្នឹងតើយើងអាសាថាព្យាបាលទៅឈឺព្យាបាលគាត់កំភៃកំព្រួយពេកហើយយើងភ័យព្រួយពេកអាជំងឺនឹងវាមិនងាយជាទេវាបើអាជំងឺនឹងវាត្រូវការឲ្យយើងភ័យដើម្បីឲ្យវាបានមានកម្លាំងកាន់តែខ្លាំងឡើងហើយវាមានសម្ពាធការងារច្រើនពេកអានឹងត្រូវតែកាត់បន្ថយខ្ញុំគាត់ថាភាពធ្លាប់ជួបពេទ្យចិត្តសាស្ត្រហ្នឹងក៏គេប្រាប់ចឹងដែរបើឧទាហរណ៍ថាអ្នកនឹងកាន់ការងារក្រុមហ៊ុន3 4ក្រុមហ៊ុនហើយអត់ព្រមតម្លាក់សោះហើយកើតជំងឺ stress អាហ្នឹងវាអត់អាចបានទេវាត្រូវតែកាត់បន្ថយការងារការទូខុសតើមិនបោះបង់ចោលប៉ុន្តែដកឃ្លីមកដើម្បីព្យាបាលខ្លួនឯងសិនហើយនឹងការងារបើឧទាហរណ៍ថាទំនាក់ទំនងប្តីប្រពន្ធកន្លែងធ្វើការនឹងក៏គួរតែពិចារណាដែរពីព្រោះហ្នឹងក៏វានាំឲ្យកើតជំងឺនឹងច្រើនដែរឆេវឆាវហ្នឹងហើយស្ដាប់ធម៌ហាត់ប្រានក៏អាចជួយបានខ្លះដែរការធ្វើសមាធិការបង្កើនស្មារតីជាប្រចាំក៏នាំឲ្យជួយឲ្យកាត់បន្ថយនឹងបាទ
នេះមានបងប្អូនមកពី Chicago នៅខេត្តកណ្ដាលមានវិសុនសុនត្រីអេសុយត្រីមានវិធីរងាប់ចិត្តអត់គ្រូឯងរងាប់ចិត្តហ្នឹងវារឿងដែលយើងត្រូវសំការស្ដាប់ការរៀនហ្នឹងឲ្យបានច្រើនការស្វែងយល់ពីចិត្តរបស់ខ្លួនឯងហ្នឹងច្រើនតែបានអាចជួយកាត់បន្ថយអាភាពសេចក្តីទុក្ខតាមផ្លូវចិត្តនឹងបានសេចក្តីទុក្ខតាមផ្លូវចិត្តនឹងវាមិនងាយអីនឹងលះបានឯឈឺកាយយើងអាចនិយាយថាខ្ញុំនៅក្មេងខ្ញុំងាយឈឺឯងបើនៅឈឺចិត្តនេះវ័យណាក៏ឈឺបានដែរហើយនៅស្រុកណាក៏ឈឺបានដែរនៅអ្នកមានបណ្ណាក៏ឈឺបានដែរផ្លូវចិត្តនេះខ្ញុំក៏ធ្លាប់អានមើលអត្ថបទមើលឯកសាររបស់ប្រធានក្រុមហ៊ុន Ford Henry Ford នោះគាត់នឹងកើតជំងឺផ្លូវចិត្តមិនមែនកើតតែគាត់ទេកូនគាត់តែមួយក៏កើតទៅទៀតដោយសារតែអាសម្ពាធការងារនឹងច្រើនពេកហើយមិនសូវបានអប់រំចិត្តទៅត្រូវមានបញ្ហាកូនគាត់ក៏ត្រូវស្លាប់ទៅទៀតផងដោយសារអបជំងឺហ្នឹងវាផ្សំគុំគ្នាយើងនៅអូហាយូនៅ Massachusetts នៅទៅ Massachusetts ថ្មនេះ Julie ទៅ Massachusetts ថ្ងៃទី11បានទៅដល់នៅវត្តពន្លឺពុទ្ធចក្រនៅកន្លែងហ្នឹងមានរយៈពេល4 5អាទិត្យដែរយ៉ាងត្រឡប់ទៅខ្មែរវិញបើនៅចំការមើលហ្នឹងគេហៅតម្រឹះសូមអរគុណណាស់តម្រឹះកូនពេកតម្រឹះកូនពេកអត់ឲ្យកូនពិបាកមុងម៉ាំងឆាវឆៅហ្នឹងកូនហ្នឹងខូចចិត្តមិនដំបូងវាខូចចិត្តសិនមកវាខូចសម្ដីហើយបានវាយូរយូរទៅវាកើតទៅជាទម្លាប់ទាស់ទម្លាប់តម្រឹះទម្លាប់ឆាវឆៅហ្នឹងយូរយូរវាមានបញ្ហានៅនេះមកប្រហែលហើយនៅនេះម៉ោង9ហើយម៉ោងប្អូនម៉ោង8ហើយសំទោស8និយាយនេះមិនមែនថាន័យថាកូនពៅណាឈ្មោះរ៉ាវ៉ារ៉ាហ្វាថាមិនមែនកូនពៅខូចទាំងអស់ទេមិនមែនទេគាត់ថាឧទាហរណ៍ទេណាហ្នឹងហើយឧទាហរណ៍ទេអ្នកណាក៏ដោយឲ្យតែសំចិត្តអាឆាវឆាវអនសុពន្ធចិត្តច្រើននោះវានាំឲ្យមានបញ្ហានេះឈ្មោះសន្យាណាហេតុអ្វីបានខ្ញុំចេះតែគិតច្រើនហើយខ្លាចបាត់បង់អានឹងវាសំវាមិនមែនចិត្តនឹងវាខ្លាចចឹងភ្លាមមានន័យថាបើយើងនិយាយពីរឿងយើងខ្លាចយើងជាខ្លាចចេះខ្លាចចុះអឺខ្លាចបាត់បង់ខ្លាចម្ដាយស្លាប់ខ្លាចកូនគ្រោះថ្នាក់ខ្លាចគេខ្ចីលុយមិនសងខ្លាចប្ដីមានស្រីថ្មីខ្លាចស្អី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 យូរយូរទៅអានវាសំអាខ្លាចនឹងច្រើនវាធ្វើឲ្យដែលជាទម្លាប់ខ្លាចដល់ទម្លាប់ខ្លាចអារឿងមិនទាន់កើតឡើងជាតដីកើតទុកតដីកើតទុកវានាំឲ្យមានបញ្ហាផ្លូវចិត្តហើយអញ្ចឹងវាទាល់ថាយើងទម្លាប់ប្រាប់ខ្លួនឯងតែឥឡូវគិតក៏គិតចាស់ឥឡូវផែនការសម្រាប់ធ្វើថ្ងៃស្អែកប៉ុន្តែថាបើថ្ងៃស្អែកជួបរឿងអីដោះស្រាយរឿងហ្នឹងកុំដេកកើតទុកកុំដេកកើតទុកជាមុនអីតតែអញ្ចឹងរឿងណាស្អែកជួបរឿងនឹងដោះស្អែករឿងនឹងផឹងធ្វើឲ្យល្អថ្ងៃហ្នឹងឲ្យហើយប៉ុន្តែបើស្អែកជួបរឿងអីដោះស្អែករឿងនឹងកុំដេកកុំងំខ្មោចអនាគតនឹងមកលោកខ្លួនឯងរឿងតំណែងតំណងក្នុងគ្រួសារហ្នឹងក៏សំខាន់ដែរនេះឈ្មោះកូនឆ្មាឯងឈ្មោះកូនឆ្មាតូចតែមកនៅក្នុងធរលោកនិយាយពីត្រៃកោដុតធរដើម្បីអាចរស់នៅបានសុខបានហើយក៏មាន3នឹងដែរ1ខន្តីចេះអត់ធន់ជាមួយគ្នាទៅវិញទៅមក2ត្រូវមានសច្ចៈស្មោះត្រង់គ្នាទៅវិញទៅមកទី3កតញ្ញូត្រូវចេះដឹងគុណនឹកដល់គុណគ្នាទៅវិញទៅមកអានឹងលោកហៅត្រៃកោដុតធរមានន័យថាធរដល់កំពូលទាំង3បើខ្វះទៅវាបើខ្វះសច្ចៈមួយគឺថាมันអាចមានទំនាក់ទំនងល្អក្នុងគ្រួសារក្នុងមិត្តភាពតែគេថាខ្វះហ្នឹងរស់នៅមួយគ្នាអត់បានសុខទេអូតូម៉ាទិកចឹងហ្មងតា
អេរឿងនេះរឿងជាពាក់លុយគេមិនចង់សងហ្នឹងអានឹងរឿងអ្នកខ្ចីមិនចង់សងអានឹងសួរអាត្មាអាត្មាមិនដឹងហ៎បាទនឹងបាបកម្មជាតិមុខជាតិក្រោយរស់ស៊ីមានហ៎រស់ស៊ីត្រូវមានហើយត្រូវខាតភ្លើងឆេះផ្ទះគេបោកអីចឹងវិញហ៎អាអ្នកស្ដាប់ធោកហើយនៅតាឆេឆាវនេះរឿងឆេឆាវនឹងមិនឹងងាយលះលោកម្ចាស់ហើយបើយើងសំនឹងវាប្រមាណ 10,000 លានជាតិមកហើយបើក៏ងាក៏យើងកុំអស់សង្ឃឹមឯងគាត់ថាយើងខឹងក៏ខឹងខឹងតិចទៅបានហើយក៏អឺចាប់ទៅអឺហើយទៅការធ្វើងារទៀតទៅហើយបើខឹងទៀតមកអឺខឹងទៀតហើយចិត្តអញខឹងទៀតហើយក៏មានស្មារតីកំណត់ដឹងថាអូអញខឹងហ្នឹងអញ្ចឹងណាកុំប្រឡែងវាចោលហើយកុំមួម៉ៅមួយវាអីចិត្តវាមានពេលខ្លះខឹងវាមានពេលខ្លះបាក់ចិត្តវាមានពេលខ្លះស្អប់អីអញ្ចឹងហ្នឹងធម្មតាអញ្ចឹងអូនេះឈ្មោះលោកតាមិនខ្ញុំត្រូវខ្ញុំមិនមែនខ្ញុំទេណាត្រូវគេបោករហូតអញ្ចឹងអានេះវាអាចតែចេះវាអាចតែជួនកាលយើងអត់ធ្វើបានពិចារណាយើងគេនិយាយអីមកហើយយើងជឿគេស្លងទៅអាហ្នឹងគេបោកហើយអឺចឹងបើកុំឲ្យគេបោកតោះតែយើងស្ដាប់ហើយយើងមកពិចារណាផងកុំចេះតែឆាប់ជឿគេពេកណាអាឆាប់ជឿគេវាអាចមកពីរឿងយើងលោភឧទាហរណ៍គេបបួលថាអូដាក់ទៅក្រុមហ៊ុននេះដាក់លុយប៉ុណ្ណេះបានលុយប៉ុណ្ណេះដាក់លុយប៉ុណ្ណេះបានលុយប៉ុណ្ណេះទិញទៅដាក់ទៅពឹបពឹបពឹបយើងចង់បានហ្នឹងចង់បានអាហ្នឹងគេបោកវាបោកបានហើយហ្នឹងរឿងយើងលោភវានាំឲ្យគេបោកដែររឿងល្ងងមិនបានពិចារណាក៏នាំឲ្យគេបោកដែរវាអាចដែរជួនកាលពិចារណាឲ្យអីឲ្យអីឲ្យមើលមិនធ្លុះមនុស្សហ្នឹងអាហ្នឹងរឿងបាបកម្មវិញបាបកម្មវាធ្លាប់កັບគេងគេខ្ចីលុយគេមិនសងធ្លាប់សន្យាថាឲ្យហើយបែរជាមិនឲ្យទៅវិញហើយធ្លាប់សន្យាថាឲ្យច្រើនហើយបែរជាឲ្យតិចអាហ្នឹងក៏នាំឲ្យរស់ស៊ីខាតនាំឲ្យទៅគេបោកគេប្រាស់អីចឹងទៅដែរអាហ្នឹងនិយាយពីរឿងបាបកម្មក្នុងអតីតណាអឺចឹងបើក្នុងបច្ចុប្បន្នពិចារណាអតីតបើសិនជាយើងសំកម្មល្អមកកុំឲ្យកុំកុហកកុំបោកប្រាស់កុំសន្យាឲ្យមិនធ្វើអានឹងវាអាចនាំជាប់កម្មពៀបាទវត្តសំកសលនៅអ្នកនេះនៅវត្តសំកសលពេញនៅថេនស៊ីមានបងប្អូននៅថេនស៊ីដែរបាទអឺនឹងអាមកមានវិធីណាកុំឲ្យគិតច្រើនទេអឺកុំឲ្យគិតច្រើនគិតតិចមកអានឹងឆ្លើយស្លីណាបើធ្វើវាមិនអាចស្រួលចឹងបានទេចឹងបាននៅក្នុងអឺសមាធិគេឲ្យគិតរឿងណាមួយគិតទៅរឿងហ្នឹងឧទាហរណ៍ទៅនិយាយពីរឿងឲ្យមកផ្ចង់អារម្មណ៍ទៅដង្ហើមចេញដង្ហើមចូលវានៅដង្ហើមចេញដង្ហើមចូលទៅមួយទេកុំឲ្យវាដើរប្រទេសប្រដាសអឺអញ្ចឹងជារឿងដែលពឹងហ៊ានចិត្តកុំឲ្យបើសិនជានិយាយពីស្វាវាលោតពីដើមឈើនេះទៅដើមឈើនោះវាយូរយូរទៅវាមានបញ្ហាស្មុគស្មាញដូចក្មេងវារត់លេងពេលថ្ងៃយើងយូរយូរវាស្ទាក់វាទៅជាឈឺអញ្ចឹងតែយ៉ាងណាចិត្តយើងតើកាលណាយើងចិត្តញញៃស្មុគស្មៃរឿងនេះរឿងនោះច្រើនពេកវាក៏វានាំឲ្យឈឺចិត្តដែរវារវើរវាយវាកើតជំងឺ stress អញ្ចឹងសមាធិជួយឲ្យផ្ចង់អារម្មណ៍ឧទាហរណ៍ថាបើនិយាយពីក្នុងមេត្តាឲ្យផ្សាយសេចក្តីស្រឡាញ់ដល់ខ្លួនឯងអាហាងសុខិតោហោមិនិតទុក្ខោអញ្ចឹងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអញ្ចឹងហើយសូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខអញ្ចឹងចិត្តវាមូលតែមួយនៅក្នុងអារម្មណ៍នឹងវាមិនបែកចេះហើយនឹងធ្វើឲ្យផ្ចង់ហើយវាមិនសូវរវើលវាយវាមិនសូវកើត stress ទេផ្ចង់អារម្មណ៍នៅលើដង្ហើមចេញដង្ហើមចូលអីចឹងជាដើមអាគិតច្រើននឹងដោយសារយើងបដោយចិត្តយូរទៅយូរយូរវាខ្លែងវាដាច់ខ្សែទៅកណាក់ដាច់ខ្សែវាពិបាកអាវាមិនដឹងចោះចរតនាទេអញ្ចឹងវាត្រូវជាការចំណាយពេលវេលាស្ដាប់ធម៌ធ្វើសមាធិ
ហាត់ប្រានស្វែងយល់ពីចិត្តមានស្មារតីរហូតចឹងតាមដានមើលចិត្តទៅដល់ណាក៏ដឹងនិយាយប៉ុណ្ណឹងมันអាចធ្វើបានភ្លាមទៅកត្តាការចំណាយពេលវេលាច្រើនណាស់ហ្នឹងហើយហ្នឹងហើយពីអ្នកចង់រៀនសមាធិនៅវត្តក៏មានដែរនៅខ្ញុំគិតថាមានកម្រោងជាមួយនឹងលោកគ្រូនៅភ្នំពេញហ្នឹងនៅវត្តមានម៉ោងមួយនៅវត្តគុលតឹងម៉ោង3ដល់ម៉ោង5កន្លះនៅថ្ងៃរៀងរាល់ថ្ងៃអាទិត្យពង្រៀនឲ្យលោកគ្រូច័ន្ទគង់នៅវត្តគុលតឹងម៉ោង3ដល់ម៉ោង5កន្លះនៅពេញក៏មានដែរលោកប្អូនសុកខេមរានៅទួលមុខវត្តលង្កានៅជាប់ស្ថានជាតិអប់រំនៅភោជនីយដ្ឋានរតនគិរីហ្នឹងពីម៉ោង2ដល់ម៉ោង4ក៏មានដែរហើយនឹងថ្ងៃច័ន្ទពីម៉ោង6ដល់ម៉ោង7កន្លះនៅភោជនីយដ្ឋានរតនគិរីនៅជាប់វិទ្យាស្ថានជាតិអប់រំ NIE នឹងម៉ោងនៅជាប់មានឯករាជ្យនឹងទួលមុខវត្តលង្កាហ្នឹងមានកម្មវិធីសមាធិហើយនៅមាននៅវត្តខាងដងអត្រើសហ្នឹងក៏មាននៅខាងគ្រូគួនការត្រង់មន់ត្រង់ទីនោះក៏មានដែរវាមានពេលគួរទៅហាត់ប្រានសំទុះទៅហាត់វឹកហាត់ចិត្តហ្នឹងដើម្បីជួយសម្រួលផ្លូវចិត្តឲ្យបានល្អស្ដាប់ធម៌លោកគ្រូកែមន្តបុត្រសវងលោកគ្រូសាសជាជាប្រចាំអីចឹងទៅដើម្បីជួយស្វែងយល់ព្រោះសូមបិទទោះនៅនេះរឿងតិចបងប៉ះក៏នៅមិនធ្លាក់តកម៉ាក់នេះញាតិញោមនៅស្រុកខ្មែរប្រហែលជាយប់ជ្រៅណាស់ដែរហើយម៉ោងជិត11ហើយក៏មិនដឹងបងអូនេះឈ្មោះរំដួលសាយគុណចាំមានវិធីសាស្ត្រអ្វីកាត់បន្ថយការភ្លេចបានទេខ្ញុំកណាម23តែមួយឆ្នាំអាយុ23ប៉ុណ្ណេះមួយឆ្នាំក្រោយនេះខ្សោយអឺរឿងភ្លេចភ្លៀងហ្នឹងវាអាចកើតមកពីរឿងយើងគិតច្រើនក៏នាំឲ្យភ្លេចភ្លៀងច្រើនដែរអឺការទទួលខុសត្រូវច្រើនពេកអឺក៏នាំឲ្យមានបញ្ហាភ្លេចភ្លៀងដែរហើយនឹងអាចឈឺច្រើនក៏នាំឲ្យអាចភ្លេចភ្លៀងច្រើនដែរអញ្ចឹងគាត់និយាយតែថាយើងតលហ៊ានហៅយើងហៀនហ៊ានយកស្មារតីមកទុកនឹងខ្លួនឧទាហរណ៍ថាបើអង្គុយយើងដឹងថាយើងអង្គុយបើយើងហូបអីយើងដឹងថាយើងហូបនឹងហើយបើយើងដេកយើងមានស្មារតីថាយើងដេកកុំឲ្យចិត្តនឹងវាចេះដើរពេកណាបាច់ទៅយើងកាន់អ្នកខ្លាំងអង្គុយយើងភ្នែកស្លើអញ្ចឹងទៅអាហ្នឹងបានពលឹងវាអត់នៅខ្លួនអញ្ចឹងបាននៅក្នុងកាយានុបស្សនាស្ថិបឋានការចម្រើនសតិហ្នឹងគឺត្រូវមានក្នុងអេយ៉ាបតទាំង4ដេកដើរឈរអង្គុយស៊ីចុកបុកទពាទៅបន្ទប់ទឹកស្លៀកពាក់ខោអាវអីអីទាំងអស់ត្រូវមានស្មារតីនៅខ្លួនអាហ្នឹងតាមដានសកម្មភាពផ្លូវកាយហើយសកម្មភាពផ្លូវចិត្តក៏អញ្ចឹងដូចគ្នាមានស្មារតីនៅតាមខ្លួនរហូតអញ្ចឹងទៅអឺដល់ BU ទៅភ្លេចភ្លៀងខ្លាំងបើទៅមិនមានការងារច្រើនពេកក៏ត្រូវអាចពេលខ្លះត្រូវកាត់បន្ថយខ្លះក៏បានដែរបើវាធ្ងន់ច្រើនពេកក៏យើងពិបាកដែរអឺចិត្តនឹងវារែកវាធ្ងន់ដូចផ្លូវកាយអញ្ចឹងឧទាហរណ៍ថាបើយើងរែកដុំថ្មវាធ្ងន់ណាស់យើងទៅមុខមួយឆ្ងាយឯងកម្លាំងយើងវាខ្សោយយ៉ាងណាចិត្តរបស់យើងតើកាលណាយើងមានសម្ពាធច្រើនពេកក៏វាខ្សោយដែរវាបាត់ការចងចាំច្រើនដោយសារសមាធិនឹងវាអត់នៅខ្លួនហើយចិត្តនឹងវាមិនសូវនឹងណោះអឺនេះឈ្មោះសុកមានកណាំក្មេងកុំអកំព្រាពុកតាំងពីតូចរស់នៅលំបាកយូរពេកឥឡូវកើត stress រហូតដល់ពិបាកខ្លាំងមិននឹងធ្វើយ៉ាងម៉េចអ
ថ្មថាបើសិនជាយើងយើងគិតថាវាយើងកំព្រាវាកំព្រាហ្នឹងវារឿងហួសទៅហើយយើងពិបាកមិនក៏យើងស្ដារបានដែរពួកពុកស្លាប់ហើយយើងមានធ្វើបន់ជូនគាត់តែហ្នឹងរៀនកាត់ឲ្យខ្លីមួយប៉ុន្តែបញ្ហាមួយដែលគាត់លើកមកនេះអន្សំយូរយូរទៅវាទៅកើតជាជំងឺ stress ហ្នឹងតើអីអឺឧទាហរណ៍ថារឿងមួយគេជេរយើងមួយចាស់តាមពិតគេជេរតាមនីតិវាលុតបាត់ដែរប៉ុន្តែដល់ពេលយើងអន្សំអាពាក្យគេជេរហ្នឹងចេះតែយកមកទុកក្នុងចិត្តរួយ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 វាកើតជាជំងឺក្តៅក្រហាយក្តៅក្រហាយមួម៉ៅ stress ពិបាកទៅវាធ្វើឲ្យយើងអាយកអាពពកខ្មៅបន្តិចហ្នឹងយកមកទូលលើក្បាលរហូតអញ្ចឹងវាខ្មៅរហូតតាមពិតទៅពពកខ្មៅហ្នឹងវាមិនមួយទេប៉ុន្តែយើងយកមកទូលលើក្បាលរហូតអញ្ចឹងទៅវាខ្មៅរហូតតែយើងអត់ព្រមបោះបង់វាចោលយើងអត់ព្រមលែងវាទៅក្នុងអតីតកាលយើងពួមវាមកប៉ុន្តែយើងនិយាយអញ្ចឹងស្រួលហើយណាប៉ុន្តែការលះបង់វានោះវាជារឿងពិបាកណាអឺត្រូវការពេលវេលាត្រូវការមិត្តល្អត្រូវការការអប់រំណែនាំនឹងរឿយរឿយហើយត្រូវការការតាំងចិត្តដើម្បីលះបង់នឹងឲ្យបានមុតមមទើបអាចលះបង់បានចឹងហើយអានសពនឹងវាយូរហើយបានកើតទៅជំងឺនឹងដើម្បីលះជំងឺនឹងក៏វាត្រូវការពេលវេលាយូរទៅដែរហើយត្រូវការសពមកល្អល្អមកវិញអានឹងទើបយើងឈ្នះវាបើមិនចឹងមិនឈ្នះវាទេអឺនេះនៅសាន់ឌីហ្គោដែរបានទៅសោះសាន់ឌីហ្គោនឹងខ្វៀងរហូតបាទយ៉ាងញោមនៅបារាំងសុបិនអឺសុបិនវាមានរឿងចេះរឿងយោសពវាមានរឿងវាមានហេតុ4ក្នុងធរមួយយើងធ្លាប់ជួបមកពីមុនឧទាហរណ៍ថាធ្លាប់នៅមួយម៉ែដល់ម៉ែស្លាប់ទៅជាយោសពឃើញម៉ែហើយនៅឃើញតែស្មានតែម៉ែមកពីយោសពម៉ែណាហ្នឹងវាអាចម៉ែអាចខ្លះដែរប៉ុន្តែថាអ្វីដែលយើងធ្លាប់បានជួបមកឧទាហរណ៍ថាជួបម្នាក់នឹងពីថ្ងៃយប់ឡើងសារកសែតមកវិញចឹងហ្នឹងអានឹងហេតុមូលហេតុមួយនាំមកយោសពអានឹងវាគ្មានពិតគ្មានអីទេគ្រាន់តែអាចិត្តហ្នឹងវាសើរើឡើងវិញទី2ឈឺឧទាហរណ៍ដែលយើងដេកសកតចឹងទៅឬនៅអ្នកនឹងក្តៅខ្លួនណាស្រួលខ្លួនក៏នាំមកយោសពដែរអានឹងវាគ្មាននេះអីទេអានឹងវាយើងធ្លាប់ឃើញដេកយោដេកសកតជើងយោសពឃើញគេដេញគេអីចឹងណាសុំពេកទៅអានឹងវាអត់នាំឲ្យមានការពិតអីទេយោសពពេលឈឺអញ្ចឹងធាតមិនងថតលោកធាតមិនស្មើគ្នាហើយទី3និយាយពីរឿងអមនុស្សបណ្ដាលឧទាហរណ៍តើបើសិនជាគេស្រឡាញ់យើងអមនុស្សនៅជានៅទេវតានៅផ្ទះដែរនៅដើមឈើអីគេស្រឡាញ់យើងគេឲ្យយោសពឃើញទៅអូទៅព្រៃទៅសុខផ្សារទៅសុបាយទៅអីអីចឹងទៅប៉ុន្តែបើអមនុស្សគេមិនពេញចិត្តនឹងគេអឺយោសពកັບចាក់អីចឹងទៅក៏មានណាភ័យស្លន់ស្លោក្នុងយោសពហ្នឹងដែរអឺប៉ុន្តែយោសពទី4លោកហៅពពៈនិមិត្តដោយព្រះសម្មាសម្ពុទ្ធព្រះអង្គមុនពេលត្រាស់ដឹងអីយោសពឬក៏ពនិពមេតាយោសពឃើញអឺតម្រៃអីនឹងចូលផ្ទៃវនាងអាហ្នឹងពពៈនិមិត្តអាហ្នឹងប្រាប់មុនរឿងអីប្រឿងអីប្រាប់ដឹងជាមុនអីចឹងប៉ុន្តែមិនប្រកាសបជាទេកុំសូវជឿយោសពទៅចាក់លេខឆ្នោតទៅស្អីស្អីនឹងពេកខ្វល់ខ្វាយពីរឿងចឹងចឹងនឹងនាំឲ្យខ្វល់ចិត្តទៅអ្នកខ្លះនឹងវិលវល់អូខ្ញុំយោសពឃើញចេះវាល្មិចខ្ញុំយោសពឃើញចុះវាល្មិចអាសួរអាត្មាអាត្មាថាថាធ្វើម៉េចដឹងរឿងរបស់ញោមហើយគាត់នៅយោសពចឹងមកសួរដែរធ្វើម៉េចទៅយើងទៅជឿយោសពហ្នឹងមិនងប់ទេចាក់លេខឆ្នោតអស់លុយអស់កាក់ងប់ឯងអាហ្នឹងទៅយើងមានបញ្ញាតិចអើបើថាវាយោសពឃើញបនឃើញបរតនៈត្រៃឃើញពុទ្ធអាហ្នឹងបនណាប៉ុន្តែក្នុងធម៌ហ្នឹងលោកឲ្យតម្លៃបនក្តីបាបក្តីហ្នឹងវាអភោហារឹក
អាភួហរឹកហ្នឹងមិនន័យថាវាតូចវាទាបវាតិចយោសពឃើញពពុតបានបនដល់បនវាបានបនតិចអាភួហរឹកហ្នឹងយោសពឃើញដេញកាប់ចាក់គេខឹងគេបាបតាក្នុងយោសពហ្នឹងប៉ុន្តែវាបាបខ្លាំងថាវាបាបវាបាបតិចហ្នឹងហើយអញ្ចឹងឲ្យយល់អញ្ចឹងទៅវិញណាអើបើថាវាឃើញទៅក៏សប្បាយចិត្តថាធ្លាប់ថែកឋិនធ្លាប់ជូនលុយម៉ែយល់សពឃើញអូសប្បាយចិត្តអាហ្នឹងប៉ុនអញ្ចឹងទៅចាត់ទុកថាប៉ុនណាប៉ុន្តែកុំឲ្យវល់វល់រឿងថាអូខ្ញុំអូយល់សពឃើញព្រះហើយមើលទៅប៉ុនបារមីខ្ញុំខ្លាំងណាស់រឿងអាហ្នឹងយល់ខុសហើយហ្នឹងកុំចាញ់បោកយល់សពអញ្ចឹងបានប៉ុនដែរនៅយោសពឃើញព្រះប៉ុនប៉ុនកម្រិតទៀបមកបើថាចង់បានប៉ុនច្រើនទៅថ្វាយគុំមែនតើនៅនឹងបានប៉ុនច្រើនហើយអឺនេះនៅអាមេរិកបើនៅអាមេរិកនៅកូលីហ្នឹងអឺมันមានអីច្រើនទេបងព្រះអង្គខំទៅអូរីហ្គិនទៅអូរីហ្គិនជាប់នឹងអឺSeattle ណាថ្ងៃទី7ថ្ងៃ7ទៅ Seattle ហើយទៅ Oregon អត់ជាដែរបងហ្នឹងឯងនៅសុកអកាំងនេះលោកបងធ្វើដូចម្ដេចឲ្យក្លាហានក្លាហាននឹងហ៊ានហឹងក្លាហាននឹងវាដល់ចេះវាដល់ថាយើងធ្វើត្រូវឡើងនិយាយឡើងខុសត្រូវចាំគិតទៀតទៅឡើងនិយាយសិនកុំគិតថាអូតិចខុសទៅអូគឺជាសើចអីទៅអាហ្នឹងអភ័យហ្នឹងនាំឲ្យយើងរត់ទៅធ្វើលេងសើបានល្អខ្ញុំកណាមកពៀបធ្លាប់ទៅធ្វើបទបង្ហាញនៅ CJCC មិនដែលបានទៅទៅលើកទី1ហើយដល់ពេលហើយមិនដឹងណាណៃឯងឃើញគេឡើងទៅអេឡើងតាកុំគិតខ្វល់ពេកតាយើងចេះប្រហែលឡើងនិយាយប៉ុណ្្នឹងនិយាយពីធម្មជាតិអ្វីដែលយើងមានឡើងទៅនិយាយវាបានល្អជាងយើងភ័យបងណាយើងភ័យនឹងវានិយាយអត់ស្អាតល្អហើយអញ្ចឹងវាតល់ថាអឺត្រូវឡើងអឺនិយាយសិនណាធ្វើសិនណាខោចាំគិតទៀតធ្វើសិនណាប្រាប់ខ្លួនឯងអញ្ចឹងបើណារៀនឲ្យចេះសិនឲ្យដឹងរឿងអ្វីដែលយើងត្រូវនិយាយនឹងយើងយល់ឲ្យច្បាស់ទៅហើយយើងនិយាយអ្វីដែលយើងចេះប្រមាណប៉ុណ្្នឹងខុសត្រូវយើងចាំគិតក្រោយទៀតកុំប្រមូលអាភ័យនឹងម្ដងខ្លួនទៅធ្វើឲ្យយើងធ្វើអីមិនកើតទេណងហើយខ្ញុំអឺលោកតាលោកមិនបានជួបតែរឿងទុករហូតសំបីតែខ្ញុំមិនមែនជាមនុស្សកក់ក្ដៅឈ្មោះវតីហននេះអឺមនុស្សវាមានរឿងរៀងរៀងខ្លួនអឺគេជួបរឿងគេយើងជួបរឿងយើងគេមានបនច្រើនគេមិនសូវជួបរឿងខ្លាំងរឿងច្រើនទៅយើងមានបាបច្រើនយើងចេះតែជួបរឿងដើមចេះចប់ចឹងតែអឺហើយបីយើងមិនអាចប្រៀបធៀបថាគេមិនក៏ស្រាលជាងខ្ញុំមិនក៏ពិបាកជាងគេអាហ្នឹងយើងប្រៀបធៀបគ្នាមិនកើតទេពីព្រោះខ្សែជីវិតសម្ពាចបុណ្យសម្ពាចបាបមនុស្សម្នាក់ម្នាក់នឹងវាសំមកខុសគ្នាអញ្ចឹងហើយជួបរឿងណាដោះរឿងនឹងទៅមិនកើតទុកមិនគេក៏ដូចធូរខ្ញុំក៏ដូចពិបាកអាហ្នឹងគាត់យើងប្រៀបធៀបមិនបានប្រៀបធៀបបានតែកើតទុកថែមហ្នឹងគេនៅតែសោកឯងនៅតែទុកដដែលហ្នឹងផឹងទៅធ្វើល្អគូធ្វើល្អថ្ងៃហ្នឹងវាមិនមែនយើងទៅព្រោះស្រូវថ្ងៃហ្នឹងហើយថ្ងៃស្អែកបានផលណាវាអត់អាចទេយើងព្រោះស្រូវថ្ងៃហ្នឹងបើស្រូវស្រាលយ៉ាងថោចក៏3ខែបានផលស្រូវធ្ងន់6ខែអញ្ចឹងហើយយ៉ាងណាយើងធ្វើល្អឥឡូវហ្នឹងវាមិនមែនស្អែកបើធ្វើល្អស្អែកថ្ងៃស្អែកគេដឹកមាសមកតេះមកដាក់ឲ្យមុខផ្ទះយើងវាអត់អាចអញ្ចឹងហ៎អញ្ចឹងយើងធ្វើល្អវាល្អហើយអាហ្នឹងរឿងពូជល្អថ្ងៃណាវាឲ្យផលស្រេចតែកម្មហ្នឹងទៅប៉ុន្តែបាបដែលយើងធ្វើមកពីអតីតវាមិនមែនវាដល់ពេលដែលវាត្រូវឲ្យផលដែរយើងទៅខាត់វាមិនបានបើយើងធ្លាប់ដាំពូជនឹងដែរវាតោះថាបើជួបរឿងអីដោះរឿងនឹងតាជីវិតនឹងវាអញ្ចឹងវាជួបរឿងល្អខ្លះមិនល្អអញ្ចឹងជួបរឿងល្អទទួលដោយស្មារតីថាអូនេះប៉ុនអញបើជួបរឿងអខ្វាក់អឺធ្វើម៉េចបាបវាមានមកព្រឹងតាដោះស្រ័យឲ្យទៅមុខទៀតទៅអឺអានឹងទៅវាមិនសូវធ្ងន់តែយើងអារឿងជួបរឿងអខ្វាក់ឲ្យយើងមួម៉ៅអខ្វាក់បោអខ្វាក់វារត់តែអខ្វាក់ថែមហើយអាមួយអកុសលវិបាកអានឹងផលបាបចាស់ឧទាហរណ៍ទៅជួប
គ្រោះថ្នាក់កូនឈឺម៉ែស្លាប់រស់ស៊ីខាតអីអីអញ្ចឹងទៅអញ្ចឹងអាហ្នឹងយើងទាយមុនព្រេឌីកមុនឬហាមឃាត់វាមិនបានទេវាកើតឡើងជុំកើតវាកើតផ្ទុំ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 គ្នាអញ្ចឹងទៅប៉ុន្តែយើងធ្វើល្អវាមិនទាន់ដល់ពេលឲ្យផលវាមានពេលឲ្យផលអាបាបពីមុនមកអញ្ចឹងវាមានពេលវេលាអញ្ចឹងតើយើងកុំបើជួបរឿងឲ្យដោះស្រាយឲ្យទៅមុខទៀតទៅកុំស្ពាយរឿងតាមខ្លួនច្រើនពេកបានយើងសើកើតទុកនឹងហ្នឹងខ្ញុំក៏ថាហ្នឹងពេលមិនបាននិយាយអីច្រើនទៀតទេមើលហើយបោះមានសំណួរច្រើនដែរប៉ុន្តែដាស់អូ can you come to Washington State ទៅ Washington State ទៅអូននេះបងប្រុសមុននីអិនសិរិនអេជិននេះកាលពីមុនធ្លាប់ញុំមុនទៅម្ដងអត់បានទៅឆ្នាំទៅឥឡូវទៅបោះបងទៅ Washington State ប៉ុន្តែខ្ញុំថាភិបនឹងមិនដឹងទៅវត្តណាខ្លះទេដោយសារមិនសូវស្គាល់វត្តហើយមានតិគុណនៅនឹងជួយរៀបចំហើយនឹងរៀបទៅ Oregon នឹងផងបោះនេះព្រះអង្គណាចង់ជួយមកណាគាត់ stress រាល់ថ្ងៃបាក់ចិត្តដែរតែគាត់អត់ព្រមស្ដាប់ធម៌ឬសមាធិទេអាហ្នឹងវិបាកដែរដោយសារបើគាត់អត់មានបំណងចង់ជួយខ្លួនគាត់ហ្នឹងម៉ាក់កូនចៅហ្នឹងរៀងពិបាកប៉ុន្តែឧទាហរណ៍ថាពេលខ្លះទៅគោនាំគាត់ទៅនេះទៅនោះទៅឆ្លៀតពេលទៅវត្តទៅវាទៅជួបព្រះសង្ឃប្រស្រ័យតាក់ទងរឿងធម៌អាអីចឹងទៅគាត់ស្ដាប់ទៅជួនកាលវាអាចគាត់ជ្រាបចូលទីម្ដងចឹងហ៎នេះញោមជើញមកថ្ងៃនេះអាទិត្យនៅវត្តសំមូសានៅទីក្រុងឡងប៊ីចណងាយចឹងខ្ញុំកណាថាភាពមិនមានអីទេនេះ can you come to នេះហើយមិញថាទៅទៅ Washington State ទៅ Seattle បាទអើលោកតាមានវ័យយកឈ្នះភាពទុនខ្សោយបាក់ទឹកចិត្តបាក់ទឹកចិត្តនេះក៏ត្រូវការពេលវេលាយូរត្រូវការមិត្តភក្តិជួយឧបត្ថម្ភគាំទ្រត្រូវការគ្រួសារត្រូវការស្ដាប់ធម៌ស្ដាប់អាត្រូវការអ្នកលើកទឹកចិត្តនឹងច្រើនណាស់ទើបអាចជួយបានអាននេះម៉ោង11ហើយនៅស្រុកខ្មែរហ្នឹងហើយយប់មែនតើណាអាននេះបងមុននី insurance agent នេះទៅ Washington State ហ្នឹងទៅតើបងប៉ុន្តែថ្ងៃមុនហ្នឹងរកបងនៅក្នុង Facebook ហ្នឹងរកអត់ឃើញសោះមិនដឹងតាក់ទងតាមណាទើបតើបានតាក់ទងជាមួយគុនចាស់នៅ Washington State ហ្នឹងអញ្ចឹងខ្ញុំគិតថាភាពនឹងចូលរួមប៉ុណ្ណឹងចាស់ចាំថ្ងៃក្រោយចាំពិភាក្សាគ្នាបន្ថែមទៀតហើយជំរាបជូនផងដែរអាត្មានៅសម្រាប់នៅឡងប៊ីចនេះរយៈពេលខ្លីនៅវត្តសំកសលណាមានលេខទូរស័ព្ទដែរជំរាបខ្ញុំគិតថាភាពដាក់លេខទូរស័ព្ទហ្នឹងហើយថ្វាយគុំលានឹងចរានពលលា